គៀនស្វាយនាព្រឹកថ្ងៃទី13ខែសីហានេះបានប្រកាសតែងតាំងជាផ្លូវការប្រធានអនុសាខាកាកបាទក្រហមកម្ពុជាប្រចាំស្រុកគៀនស្វាយក្រោមអធិបតីភាពលោកជាវតាវអភិបាលរងខេត្តកណ្ដាលលោកអ៊ូឈៀងអភិបាលស្រុកគៀនស្វាយព្រមទាំងមេភូមិមេឃុំជាច្រើនអ្នកទៀតក្នុងឱកាសនោះលោកអ៊ូឈៀងត្រូវបានតែងតាំងជាប្រធានអនុសាខាកាកបាទក្រហមកម្ពុជាប្រចាំស្រុកគៀនស្វាយបន្ថែមពីលើតួនាទីជាអភិបាលស្រុកគៀនស្វាយរបស់លោកដែលមានស្រាប់នៅចំពោះមុខក្រុមអ្នកចូលរួមប្រធានអនុសាខាកាកបាទក្រហមរូបនេះបានឡើងបដិញ្ញាចិត្តដោយទទួលខុសត្រូវខ្ពស់ចំពោះប្រជាពលរដ្ឋដែលរងគ្រោះដូចជាខ្យល់ព្យុះទឹកជំនន់ឬប្រការផ្សេងៗជាដើមជាមួយគ្នាឯកឧត្តមជាតៅក៏បានផ្ដាំផ្ញើផងដែរដល់មន្ត្រីកាកបាទក្រហមថ្មីទាំងអស់ត្រូវតែបម្រើប្រជាពលរដ្ឋឲ្យអស់ពីលទ្ធភាពត្រូវអនុវត្តតាមគោលនយោបាយរបស់រដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខ